អូនមេពុកមុទិតា ប្រែថាត្រេកអរតាម គឺជាដំណើរនៃចិត្តដែលទន់ភ្លន់ទៅរកអ្នកដតី នៅពេលដែលអ្នកដតីមានសេចក្តីសុខ ឬបានលៀបបានយោះ។ សូមឲ្យមុទិតាជាអាភរណៈគ្រឿងប្រដាប់កាយនៃកូនប្រុសស្រីទាំងឡាយ។ ឪពុកសង្កេតឃើញថា មនុស្សចំនួនច្រើនដោយប្រក្រតីមិនសូវមាននៅមុទិតាជាមួយនឹងអ្នកដតីឡើយ។ មុទិតាគឺជាការសម្ដែងចេញនៅសេចក្តីត្រេកអរ គឺត្រេកអរតាមដែលអ្នកដតីមានសេចក្តីសុខ ឬមានលៀបមានយោហើយនោះ ពោលគឺរួមនៅសេចក្តីត្រេកអរទាំងផ្លូវកាយ ផ្លូវវាចា ទាំងផ្លូវចិត្ត ជាមួយនឹងអ្នកដែលបានជួបប្រសពនិងសេចក្តីសម្រេចនៅផលប្រយោជន៍នោះនឹងឯង។ មុទិតាប្រែថាត្រេកអរតាមដោយចិត្តទន់ភ្លន់។ អ៊ីសាប្រែថាមិនត្រេកអរតាមដោយអំណាចនៃចិត្តរិស្យា ពោលគឺការច្រណែន។ ចូលកូនចាំទុកថា សត្រូវដ៏សំខាន់របស់មុទិតាគឺអ៊ីសានេះឯង។ កាលបើចំណែនហើយ ចិត្តក៏មិនបានត្រេកអរ មិនមានការពេញចិត្ត មានសភាពញាប់ញួរ ដូចជាចោរយកសត្រាវុធមកខ្ជងត្រង់ដើមទ្រូងដូច្នោះឯង។ កាលណាបើបានដឹងថាអ្នករតីបានល្អហើយ មិនថាជាបងប្អូន ជាមនុស្សរួមការងារ ឬជាអ្នកមានគុណណាណាឡើយ អ្នកដែលមានអ៊ីសាក៏ដល់នៅការស្លុតចិត្តបែបម្យ៉ាង មានការអន់ចិត្ត បើមិនទប់ស្កាត់ទេ វានឹងបណ្ដាលឲ្យមានរឿងមិនល្អផ្សេងផ្សេងកើតឡើង ដែលជារឿងគួរឲ្យខ្លាច។ វិធីកម្ចាត់អ៊ីសាគឺការចំណែននោះ ត្រូវអប់រំចម្រើននៅមុទិតា មានសទ្ធាជឿហេតុផល មានបញ្ញាយល់ដឹងរឿងនៅក្នុងលោក មិនយល់ថាសម្បត្តិក្នុងលោកនឹងវាអស្ចារ្យណាស់ណាទៅនោះទេ។ តាមពិតវាគ្រាន់តែសម្រាប់ដោះស្រាយនៅសេចក្តីទុក្ខលំបាកប្រចាំរូបកាយតែប៉ុណ្ណោះ។ បើរូបកាយមិនមានហើយ ក៏មិនចាំបាច់ត្រូវការទ្រព្យសម្បត្តិអ្វីបន្តិចបន្តួចឡើយ ដូចជាថ្នាំសម្រាប់ព្យាបាលរោគ ថ្នាំមិនមែនសំខាន់អ្វីជាងការមិនមានរោគនោះទេ។ ដូច្នេះខ្លឹមសារសំខាន់ក្នុងជីវិត គឺការប្រព្រឹត្តធម៌ដើម្បីរំលត់ទុក្ខ។ កូនត្រូវហាត់អប់រំចម្រើននៅមុទិតា ចាប់ផ្ដើមតាំងពីក្រុមគ្រួសារទៅមុន រួចហើយផ្សាយពង្រីកទៅដល់អ្នកដតីជាខាងក្រៅទៀត អ៊ីសាក៏នឹងសាបសូន្យទៅ។ ម្លោះហើយកូនមេឪពុកដែលមានតែមុទិតាចំពោះអ្នកដតីយ៉ាងនេះ សេរីសួស្តីនិងសេចក្តីសុខក៏ចូលមករកជីវិតរបស់កូន ព្រមគ្នានឹងគុណធម៌ផ្សេងផ្សេងទៀតដ៏ច្រើន។ ចូលកូនចង់ចាំកុំភ្លេច មុទិតា មុទិតា មុទិតាជាថ្នាំរងាប់រោគ អ៊ីសាស្មោកគ្រោករោគក្នុងចិត្ត អ៊ីសាកើតឡើងអស់អាណិត ដូចខ្មោចសន្ធិដ្ឋនៅក្នុងខ្លួន អ៊ីសានាំឲ្យមានគំនុំ ធ្វើឲ្យសង្គមមិនមមួន ចាក់ដោតព្យាបាទព្រោះគុំគួន ថែធួនដោយថ្នាំមុទិតា។